កម្ពុជាម្សិលមិញនេះឯកអគ្គរដ្ឋទូតប៉ាគីស្ថានប្រចាំនៅកម្ពុជាបានជួបពិភាក្សាជាមួយនឹងគណៈមន្ត្រីការឯកភាពខែប្រេសិដូវដើម្បីជាការអនុញ្ញាតបាត់ឲ្យនីវៀយយោធារបស់ប្រទេសប៉ាគីស្ថានចូលចតនៅកំពង់ផែស្វ័យត័ក្រុងប្រេសិដូវដោយការមកដល់របស់នីវៀយប៉ាគីស្ថានគឺនៅចុងខែកក្កដាឆ្នាំ2022ដើម្បីពង្រឹងទៅលើកិច្ចសហប្រតិបត្តិការបន្តថែមទៀតទាំងផ្នែកការទូតនិងផ្នែកយោធារវាងកម្ពុជានិងប៉ាគីស្ថាន Aidam Zahiruddin Babahim អាករតូតប៉ាគីស្ថានប្រចាំនៅព្រះរាជាណាចក្រកម្ពុជាបានដឹងថានេះជាលើកទី2ដែល Aidam បានទស្សនកិច្ចខេត្តប្រសិទ្ធិអនុនឹងមានឱកាសបានឃើញការអភិវឌ្ឍរីចម្រើនមានដូចជាឆ្នេរសមុទ្រផ្លូវនិងហេដ្ឋារចនាសម្ព័ន្ធជាច្រើនទៀត ការប្រស័យហានូមានសក្តានុពលវិនិយោគនិងទិសចរជាទីក្រុងថ្មីដែលមានអាចារ្យនិធានអន្តរជាតិអាចទទួលយន្តហោះធន់ធំមកពីបណ្ដាប្រទេសនានាចោះចាត់បានហើយមានផ្លូវលបឿនលឿនដែលអាចតាក់ទាញស្រូបយកភ្នាក់ងារទិសចរកាន់តែច្រើននាពេលខាងមុខនេះកំពុងផែទឹកជ្រៅបានផ្ដោតសក្តានុពលសេដ្ឋកិច្ចជាទីក្រុងហិរញ្ញវត្ថុនាពេលខាងមុខដែលធ្វើឲ្យក្រុងប្រស័យហានូនឹងក្លាយជាតំបន់ទិសចរយ៉ាងពេញប្រកបនៅថ្ងៃខាងមុខ ហើយនឹងមានកត្តាជាច្រើនផ្សេងទៀតជួយលើកពုសសក្ការណបុលរបស់ប្រទេសកម្ពុជាអੈដាមគូចម្រើនអភិបាលខេត្តប្រសេះហនុបានជម្រាបជូនពីសក្ការណបុលរបស់ខេត្តប្រសេះហនុមានឆ្នេរសម្ម័នមានកោះចំនួន32ដែលរាជរដ្ឋាភិបាលបានកំណត់ជាតំបន់សេដ្ឋកិច្ចពិសេសគម្រូពហុបំណងនិងជាតរារះនេទឹះនេរដីរាជរដ្ឋាភិបាលបានផ្ដល់ហរញ្ញប្រធានអភិប័តខេត្តប្រសេះហនុដើម្បីបង្កើនការតេកទីភឿទេសចរ ខេតមានសក្តានុពលជាច្រើនដូចជាកំពង់ផែទឹកជ្រៅស្រូបយកទំនាញកុងតឺន័រ70%ក្នុងប្រទេសកម្ពុជាហើយបច្ចុប្បន្នរដ្ឋាភិបាលបានសហការជាមួយនឹងរដ្ឋាភិបាលជប៉ុនតាមរយៈចៃការកសាងពូរិទ្ធទីលានកុងតឺន័រមួយផែដែលមានជម្រៅទឹករហូតដល់ទៅ13.50ក្រោងនឹងបញ្ចប់ការសាងសង់នៅឆ្នាំ2025មានសមត្ថភាពអាចឲ្យនាវាមានចំនួន50000តោនចូលចតបានអាកាសយានដ្ឋានអន្តរជាតិ បានពង្រីកផ្លូវរថរហូតដល់ត3400ម៉ែតអាចឲ្យយន្តហោះប្រភេទធំហោះឆ្លងទ្វីបចោះចតបាននិងកំពុងបន្តសាងសង់ស្ថានីយ៍ចេញដំណើរឲ្យកាន់តែមានភាពតេតិបន្ថែមទៀតរាជរដ្ឋាភិបាលបានកសាងផ្លូវលបឿនលឿនពីភ្នំពេញខេត្តប្រសេះនោះនិងគ្រោងបញ្ចប់នៅក្នុងខែ10នៃឆ្នាំ2022ខាងមុខនេះខេត្តប្រសេះនោះមានការវិនិយោគពីវិនិយោគកិនបរទេសនិងភ្ញៀវទេសចរបរទេសហើយសង្ឃឹមថា ក្រោយបញ្ចប់ជំងឺកូវីដ19អ្នកវិទ្យូគនិងអ្នកទីផ្សារនឹងត្រូវការខែតប្រសិទ្ធនុកាន់តែច្រើន